តោះថ្ងៃហ្នឹងខ្ញុំឃើញម៉ាក់គាត់លីងកលីងគាត់ស្លោកកោតោះយើងកោគាត់បន្តិចយើងយកប៊ឺឲ្យគាត់ហ្នឹងដាក់ជាមួយកលីងជាមួយគាត់ដាក់អត់លីងបីចាស់ចាស់ថាឆ្ងុយហើយដាក់នេះឆ្ងុយទៀតចាំព្រោះគាត់មើលតោះទាំងអស់គ្នាតោះម៉ាក់ធ្វើអីម៉ាក់ឯលីងកលីងហ្នឹងអ្ហាយកកលីងធ្វើអីមិនទិញស្រាប់អាហ្នឹងឲ្យកលីងគេសម័យនេះហើយទិញស្រាប់ហ្នឹងម៉ាមានលក់ទិញស្រាប់នេះលីងខ្លួនឯងអឺហើយលីងកលីងមិនបានឆ្ងុយទេម៉ាក់ងាវ៉ៃលីងចឹងហ្នឹងសស្ញោចហ្នឹងវាស្ទន់កដៅហ្នឹងតែកដៅទេមនីហើយឈ្ងុយហើយចុះមកឯថាថាលីងហ្នឹងមិនឈ្ងុយចុះមកខ្ញុំយកឲ្យប៊ឺមកឯដាក់តិចបាទនេះមកដាក់ប៊ឺតិចទៅវាបណ្ដាអាណាលីងកលីងដាក់ប៊ឺនេះហ៎បើនឹងគេស្មានអង្សាយឲ្យស្មានតែអញហ្នឹងអ្នកនៅពេញហ្នឹងអត់ដឹងអីហ្នឹងណាអូយដាក់បើមិនឈ្ងុយកាន់តែខ្លាំងកម្រិតទៀតហ្នឹងមានអាលីងកលីងយកទៅដាក់បើបើនឹងគេស្មានដាក់សាច់ឲ្យស្មានតែអ្នកនៅស្រុកខ្មែរលងងងជាងអ្នកអាមេរិកខ្លាំងណាស់ទៅអើដាក់ហ្នឹងឈ្ងុយណាបើដាក់មិនដាក់អញ្ចឹងមានដល់ថ្ងៃណាឈ្ងុយគ្មានទេដាក់ចូលទៅនឹងស្អិតទៅតាប់នៅណាហ្នឹងគេស្មានបាំងសាច់សោះហ្នឹងណាអ្នកដាក់ខ្សែកទៅយកមកដាក់លីងកលីងមិនចាំហើយដាក់មកដាក់ឆ្ងល់ដែរបងឯងគិតជួយមើលមើលអាលីងកលីងដាក់បើអាឯងម៉ាញ់ហ្មងឯងងងចិត្តលពៅវាអត់មានលពៅវាអត់មានហ៊ុនវាចិត្តខាងស្តាំណាស់ណាហើយដល់ពេលអញ្ចឹងអត់ដឹងលពៅទៅអាកែផុសពេកតែតាពេលលីងកលីងអីអាយកលីង